ជាមួយនឹងកងនាវាសហរដ្ឋអាមេរិកនៅតំបន់ចុងបូព៌ានៅទេនេះវាយោងទៅតាមការលើកឡើងរបស់មន្ត្រីជាន់ខ្ពស់នៃប្រទេសនេះថ្លែងនៅថ្ងៃអង្គារក្នុងតុកមូលមួយនៃក្រុមប្រឹក្សាសហព័ន្ធ Stanislaw Gazimagomidov បានពន្យល់ថាសហរដ្ឋអាមេរិកមានសមត្ថភាពអស្ចារ្យជាងខ្លួននៅឯតំបន់ប៉ាស៊ីហ្វិកដោយលោកបានលើកឡើងប្រាប់នៅក្នុងតុកមូលនោះថាយើងបានពិចារណាចំពោះកងទ័ពសហរដ្ឋអាមេរិកយ៉ាងច្បាស់លាស់យើងមើលឃើញអ
លអាចនឹងកើតឡើងនោះទេសម្រាប់ពេលនេះគឺលោក Anthony Blinken ដែលមានវត្តមាននៅក្នុងកិច្ចប្រជុំទូក្រុមសន្តិសុខចតុភាគីថ្មីថ្មីនេះនៅឯ Hawaii បានលើកឡើងអំពីករណីនៃរុស្ស៊ីនេះផងដែរក៏ប៉ុន្តែលោកបានលើកឡើងថាបើទោះបីជាយើងមានការត្រៀមចំពោះរុស្ស៊ីដែលអាចលុកលុយអ៊ុយក្រែនសហរដ្ឋអាមេរិកនៅតែបន្តទៅលើបញ្ហា Indo-Pacific ក្នុងរយៈពេលយូរតែម្ដងវាត្រូវបានគេមើលឃើញថាសហរដ្ឋអាមេរិកជប៉ុនអូស្ត្រាលីនិងឥណ្ឌាដែលជាប្រទេស4ចូលជាមួយគ្នាបង្កើតខ្វាតនោះគឺជាក្រុមមួយដើម្បីមកទប់ទល់ឥទ្ធិពលចិនផងដែរនៅក្នុងតំបន់មួយនេះហើយរដ្ឋមន្ត្រីការបរទេសដែលចូលរួមនៅក្នុងកិច្ចប្រជុំនេះបាននិយាយថាយើងគ្រប់គ្នាបានដឹងអំពីបាទដូចវាហេតុនានាដែលយើងមានការប្រជុំនិងការគោរពទៅកាន់អ៊ុយក្រែននិងរុស្ស៊ីក្នុងពេលជាមួយគ្នានេះដែរសហរដ្ឋអាមេរិកទទួលបានការគាំទ្រពីអាស៊ីគឺប្រទេសជប៉ុនផងដែរនៅក្នុងការនិយាយថាអាចនឹងជះតម្លៃនៃការដាក់ទណ្ឌកម្មទៅកាន់រុស្ស៊ីបើសិនមានការលុកលុយអ៊ុយក្រែនក៏ប៉ុន្តែសម្រាប់ឥណ្ឌូសម្រាប់អូស្ត្រាលីវិញគេបានយល់ឃើញថាកំពុងតែទប់ទល់នៅបញ្ហាមួយចំនួនជាមួយនឹងពាណិជ្ជកម្មដែលរកម្មរកដោយសារតែទំនាស់ការទូតនិងយោធាជាមួយនឹងចិនដល់ឡៃសម្រាប់ឥណ្ឌាវិញគឺជាប្រទេសដែលទទួលយកអាវុធរបស់រុស្ស៊ីប្រាក់គេធំជាងគេទី1នៅក្នុងប្រទេសរបស់ខ្លួនមិនមាត់មិនកកករណីរុស្ស៊ីអាចមានការបើកការលុកលុយអ៊ុយក្រែនយ៉ាងណានោះទេបីទទួលបានព័ត៌មានទាន់ហេតុការណ៍ព្រឹត្តិការណ៍សំខាន់សំខាន់បទវិភាគគន្លឹះគន្លឹះព្រមទាំងប្រវត្តិសាស្ត្រសកលសូមចូល Subscribe Channel YouTube ព្រឹត្តិការណ៍ប្រចាំថ្ងៃ 7 Info